អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងឡាយទាំងអស់គ្នាជាទីមេត្រីហេតុតែចង់បានចង្កេះមួយក្តាប់និងបំបែកកំណត់ត្រាពិភពលោកស្រាប់តែនារីរូបនេះពែកប្រដំរត់រៀង18ម៉ោងក្នុងមួយថ្ងៃដើម្បីឲ្យចង្កេះតូចទៅតូចទៅស្រ្តីថ្មីថ្មៃម្នាក់មានឈ្មោះថាសាមមីវែលសុនវ័យ26ឆ្នាំបានពែកប្រដំ រັດរៀងរយៈពេល18ម៉ោងនៅក្នុងមួយថ្ងៃដើម្បីធ្វើឲ្យចង្កេះតូចទៅតូចទៅនឹងចង់បំបីកំណត់ត្រាពិភពលោក Guinness នាងសាមីបានចាប់ដើមរឹកចង្កេះតាំងពីខែមេសាឆ្នាំ2019មកម្ល៉េះដើម្បីជួយធ្វើឲ្យមានរាងស្អាតបន្ទော်ពីនាងស្រកទំងន់រួយឥឡូវនេះនាងមានចង្កេះទំហំ21.5អ៊ីញដោយនាងបដញ្ញាចិត្តថា នឹងធ្វើឲ្យនៅសោលត្រឹមតែទុំហុំ14អ៊ីញប៉ុណ្ណោះហើយក្នុងរយៈពេល1ខែម្ដងនាងបានរឹតចង្កេះរហូតដល់36ម៉ោងអៃណូចំពោះកំណត់ត្រាពិភពលោកគីណេសតํานៃចង្កេះតូចជាងគេបំផុតកំពុងស្ថិតនៅក្រមការគ្រប់គ្រងរបស់នាងខាត់ធីចាំងមកពីសហរដ្ឋអាមេរិកដែលមានចង្កេះទុំហុំ15អ៊ីញ យ៉ាងណា្មិញบ่ตุ๊បីជា娘ទទួលបានការរីគុណពីមនុស្សមួយចំនួនក៏ដោយក៏娘มันខ្វល់ដែរព្រោះ娘កថា娘ក្រន់តែធ្វើអ្វីដែលខ្លួនសប្បាយចិត្តពន់ណោចាឃើញហើយស្រីមែនទេដោយសារតែការចង់បានជើងកេះតូចមួយក្តាប់នឹងចង់បំបែកកំណត់ត្រាពិភពលោកផងនោះនារីម្នាក់បានរត់ជើងកេះខ្លួនឯងរហូតនឹងសល់ត្រឹមតែមួយក្តាប់តូចមានទំហំត្រឹមតែ21.5អ៊ីញ តាមរយៈរូបភាពនេះយើងឃើញថាតូចខ្លាំងមែនទែនប៉ុន្តែនាងនៅតែបន្តរត់ទៀតដើម្បីនៅសល់ត្រឹមតែ14អ៊ីញដើម្បីបំបីកំណត់ត្រាពិភពលោកគីណេសអ្នកដែលមានចង្កេះតូចជាងគេលើពិភពលោកស្រាវពេលគ្នានេះអ្នកដែលកាន់តំណែងនេះគឺមិនមែនជានាងឡើយគឺជាជនជាតិអាមេរិកមួយរុំដែលមានទំហំចង្កេះត្រឹមតែ15អ៊ីញប៉ុណ្ណោះគឺពិតជាតូចខ្លាំងមែនទែន ويه កោថាជាការគ្រោះថ្នាក់កោថាបានដែរដោយសារតែស្រីរាងកាយរបស់យើងលុតលាស់ទៅມັນបានគ្រប់គ្រាន់យើងឃើញថារឹបតូចចង្អៀតគួរតែគំធ្វើឲ្យតូចដល់ថ្នាក់នេះអីចាតើប្រិមិតយល់យ៉ាងណាដែរសូមជួយបញ្ចេញមតិម្នាក់មួយ ចាអរគុណណាស់បងប្អូនទាំងអស់គ្នាតេតតងនឹង program នេះដែរក៏សូមបិជាបតែត្រឹមនេះសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបាន program ថ្មីថ្មីផ្ល ্লাই ផ្លាយជាបន្តទៀតសូមអរគុណសូមគោរពលា